ធ្លាក់លុយហើយធ្លាក់លុយហើយបងប្អូនអរគ្នាបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអរគ្នាវីដេអូមួយនេះខ្ញុំនឹងចែករំលែកបងប្អូនទាំងអស់គ្នាអំពីការរកលុយឬក៏រកប្រាក់ចំណូលជាមួយនឹង YouTube បងប្អូនអរគ្នាបាទអូអែមណាស់បងប្អូនអរគ្នាហើយបងប្អូនដែលមាន channel ដែលអាចរកលុយបានវាជាឱកាសសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការរកប្រាក់ចំណូលជាមួយនឹង YouTube ប៉ុន្តែចំពោះបងប្អូនដែលទើបតែបង្កើត channel ឬក៏ទើបតែផលិតវីដេអូដាក់ទៅក្នុង channel របស់បងប្អូនទាំងអស់គ្នាគឺខ្ញុំជំរុញឲ្យបងប្អូនទាំងអស់គ្នាព្យាយាមបាទព្យាយាមផលិតវីដេអូឲ្យបានច្រើនដាក់ផុសទៅក្នុង YouTube ឲ្យបានទៀងទាត់បាទបងប្អូនទាំងអស់គ្នានេះ channel ផនខ្ញុំបាទបងប្អូនទាំងអស់គ្នា channel ផនខ្ញុំបាទគឺមាន monetize បាទមាន monetize អាចរកលុយជាមួយនឹង YouTube បានហើយឥឡូវនេះគឺខ្ញុំទើបតែទទួលបានទើបតែផលិតដែរទេបងប្អូនទាំងគ្នាបាទគឺទើបតែរកបាន300 view ជាងនេះបងប្អូនទាំងគ្នាហើយប្រាក់ចំណូលនេះបងប្អូនទាំងគ្នាគឺទទួលបានទើបតែ11សេនទេអឺ CPM នៅក្នុង YouTube ឥឡូវនេះគឺ update ឲ្យគឺទទួលបានក្នុង 1K view ទទួលបាន8កាក់គឺ0.80ដុល្លារបាទអញ្ចឹងក្នុង 1K view បាទក្នុង1000 viewer យើងទទួលបាន8សេនឬក៏8កាក់ហ្នឹងហើយបាទឬក៏0.80ដុល្លារហ្នឹងបើសិនបើយើងទទួលបាន 10K view គឺទទួលបាន8ដុល្លារ 10K view ទទួលបាន8ដុល្លារហើយចំណែក1 M view 1 M view បងប្អូនទទួលបានប្រហែលជា800ដុល្លារបងប្អូនអរគ្នាងាយមែនទេបងប្អូនអរគ្នាបងប្អូនដែលមាន monetize អាចយើងយកមកមើលបងប្អូនអរគ្នាអ្នកដែលអាចមានលទ្ធភាពរកលុយបានហើយ channel ដែលអាចរកលុយបានហើយបងប្អូនទាំងអស់គ្នាគ្រាន់តែព្យាយាមផលិតវីដេអូជារាព្យាយាមរុញវីដេអូមួយនឹងធ្វើម៉េចឲ្យល្បីកាត់បែបម៉េចដាក់ thumbnail បែបម៉េចឲ្យវាផ្ទុះបងប្អូនទាំងគ្នាយើងគិតមើលទៅបើសិនបើមកវីដេអូយើងទទួលបានថាមួយវីដេអូយើងទទួលបាន 100K view ចុះយើងទទួលបាន80ដុល្លារអញ្ចឹងបើសិនបើក្នុងមួយខែយើងផលិតបាន20 30វីដេអូយើងគួរមើលទៅបងប្អូនទាំងគ្នា20វីដេអូប្រហែលអញ្ចឹងអញ្ចឹងវាទទួលបានច្រើនបងប្អូនទាំងគ្នាមកវីដេអូទទួលបាន80 10វីដេអូ820វីដេអូវាបាន1000ជាងដុល្លារបងប្អូនទាំងគ្នាហើយបើសិនបើយើងក្នុង channel ផងយើងអឺអាចរក view បានច្រើនអាចរក view បានរហូតដល់ 1M 2M ឬក៏ 3M ឬក៏ 5M ចាឧទាហរណ៍ថា 1M view ទទួលបាន800ដុល្លារអញ្ចឹង 5M view ទទួលបានប៉ុន្មានបងប្អូនអរគ្នា4000ដុល្លារក្នុងមួយខែអញ្ចឹងបងប្អូនដែលមាន monetize ព្យាយាមធ្វើវីដេអូផលិតវីដេអូឲ្យមានគុណភាពដាក់ទៅក្នុង channel ក្នុងរយៈពេលមួយដែលវីដេអូរបស់យើងអឺផ្ទុះល្បីគឺយើងទទួលបានប្រាក់ចំណូលពី YouTube ឲ្យបងប្អូនអរគ្នាព្យាយាមទាំងអស់គ្នាកុំបោះបង់ឲ្យសោះបាទខ្ញុំទើបទទួលបានតែ11សេនទេបងប្អូនអរគ្នាមើលនេះអឺបាទហើយបងប្អូននៅមើល CPM ផនប្រាក់ចំណូលនៅក្នុង YouTube បាទអឺនេះមក K view ទទួលបាន80សេនបាទ80សេនជិត1ដុល្លារបងប្អូនអរគ្នាវាជាកម្រិតមួយខ្ពស់ដែរបងប្អូនអរគ្នាបើសិនបើយើងព្យាយាមធ្វើវីដេអូដែលមានភាពតាក់ទាញតាក់ទាញអ្នកទស្សនាបានច្រើនគឺយើងប្រាក់ចំណូលផងយើងគឺបានច្រើនទៅតាមនឹងដែរបងប្អូនអរគ្នាបាទអ្វីដែលខ្ញុំចែករំលែកថ្ងៃនេះគឺមានតែប៉ុណ្្នឹងបងប្អូនអរគ្នាហើយសង្ឃឹមថាបងប្អូនអរគ្នានឹងជួយ like វីដេអូមួយនេះ share វីដេអូមួយនេះហើយនឹងជួយ subscribe channel ម្នាក់មួយផងបងប្អូនអរគ្នាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។